បាទខ្ញុំបាទសូមអនុញ្ញាតគោរពជំរាបសួរប្រិយមិត្តជាទីមេត្រីបាទនៅពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយដែលពាក់ព័ន្ធនឹងព្រះនាងតូចនរោត្តមចេនណាបាទដែលមានចំណងជើងថាព្រះនាងតូចនរោត្តមចេនណាក្រុងឈុតនេះហើយពិតជាស្រស់ស្អាតនិងលើសម្រស់ខ្លាំងណាស់រហូតដល់ថ្នាក់ fan របស់ទ្រង់សរសើរបាទសូមឲ្យបងប្អូនជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតពាក់ព័ន្ធនឹងតារាទាំងក្នុងនិងក្រៅប្រទេសជាបន្តទៀតបាទនៅមុននេះបន្តិចកាលពីថ្ងៃទី10ខែកញ្ញាឆ្នាំ2020ចំថ្ងៃកាន់បិណ្ឌទី8ព្រះនាងតូចរដំចេនណាបានធ្វើការបង្ហោះរូបថតប្រមាណសន្លឹកដោយទ្រង់មានបន្ទូលយ៉ាងខ្លីភ្ជាប់ជាមួយនឹងរូបភាពនោះថាជម្រាបសួរអ្នកទាំងអស់គ្នាក្រោយពេលមហាជនក៏ដូចជា fan fan របស់ទ្រង់បានឃើញក្រងឈុតដ៏ស្រស់ស្អាតនេះរួចមកពួកគេបាននាំគ្នាបញ្ចេញមតិនៅខាងក្រោមរូបថតរបស់ទ្រង់អ្នកខ្លះបានលើកសរសើរទ្រង់ថាស្រស់ស្អាតខ្លាំងណាស់ចែស្អាតបានទាំងព្រមបាននិយាយក៏មិនអស់មានតែជូនពរសុខភាពល្អរៀនតែកាន់តែពូកែពេលចម្រើនវ័យកាន់តែស្រស់ស្អាតឡើងណាចាស្រឡាញ់មើលទៅឃើញថាក្នុងឈុតស្លៀកពាក់បែបជានារីខ្មែរពិតជាសមសួនស្រស់ស្អាតល្អខ្លាំងណាស់ព្រះនាងម្ចាស់គួរជាទីគយគន់នៃមនុស្សផងទាំងពួងទាំងឡាយបាទអស់លោកនាងកញ្ញានិងប្រិយមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងព្រះនាងតូចនរោត្តមចេនណាបាទដែលទ្រង់ក្រងនឹងសម្លៀកបំពាក់ដ៏ស្រស់ស្អាតនៅក្នុងកម្មវិធីកាន់បិណ្ឌនារដូវភ្ជុំបិណ្ឌនេះបាទបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ពុកម៉ែបងប្អូនបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា